ខ្ញុំឈ្មោះសយបណ្ឌិតជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាកំពង់ពពិលស្រុកទរៀងខេត្តព្រៃវែងថ្ងៃនេះអ្នកខ្ញុំបានលើកយកមុខវិជ្ជាភាសាខ្មែរដែលរៀននៅបន្តពីថ្ងៃមុនគឺមេរៀនទី3ស្រៈអស់ស្ពានទី1មេរៀននេះមានគោលបំណងចង់ឲ្យសិស្សចេះអាននិងសរសេរស្រៈអស់បានរហ័សនិងត្រឹមត្រូវសួស្តីកូនកូនជាទីស្រឡាញ់របស់អ្នកគ្រូទាំងអស់គ្នាចាតើថ្ងៃនេះកូនកូនសុខសប្បាយជាទេកូន អកូនកូនសុខសប្បាយចំណែកអ្នកគ្រូក៏សុខសប្បាយដូចកូនកូនដែរមុននឹងចូលរៀនជាមួយអ្នកគ្រូតើកូនកូនបានធ្វើអនាម័យខ្លួនប្រាណហើយឬនៅចាអនាម័យខ្លួនប្រាណគឺកូនងូតទឹកណាដោយដោះសាប៊ូកក់សក់អាចកាត់ក្រចកដៃក្រចកជើងយើងឲ្យស្អាតទៀតជាពិសេសជានេះទៅទៀតកូនត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូ ចែលឬក៏អកលដើម្បីឲ្យកូនកូនជាផុតពីជំងឺផ្សេងៗជាពិសេសជំងឺកូវីដ-19អកូនតាកូនកូនបានត្រៀមសម្ភារៈសម្រាប់សិក្សាជាមួយអ្នកគ្រូរួចរាល់ហើយឬនៅថ្ងៃនេះចាត្រៀមហើយអញ្ចឹងសម្ភារៈរបស់យើងថ្ងៃនេះក៏មិនខុសពីថ្ងៃមុនៗដែរគឺមានដូចជាសៀវភៅសរសេរខ្មៅដៃជ្រលក់បន្ទាត់ក្តារឈ្នួនឌីសអហ្វឺតកាប់លុប ជាពិសេសជាងនេះទៅទៀតកូនកូនត្រូវមានសៀវភៅពីក្បាលបន្ថែមទៀតចាកូនត្រូវមានសៀវភៅភាសាខ្មែរសិក្សាគោលថ្នាក់ទី1និងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ភាគទី1អ្នកគ្រូសង្ឃឹមនឹងជួយជែកថាកូនកូនប្រកាសជាបានត្រៀមសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ចុះបើដាក់ក្បាលខ្លួនហ្នឹងអរគុណកូនកូនកាលពីថ្ងៃម្សិលមិញអ្នកគ្រូបានឲ្យកូនធ្វើអ្វីដែរ ចាកាលពីថ្ងៃម្សិលមិញគឺអ្នកគ្រូឲ្យកូនកូនធ្វើកិច្ចការផ្ទះកូនកូនបានធ្វើកិច្ចការផ្ទះហើយឬនៅចារួចរាល់ហើយអញ្ចឹងកូនលើកសៀវភៅកិច្ចការផ្ទះកូនឡើងដើម្បីត្រៀមផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនណាចាកូនលើកសៀវភៅកិច្ចការផ្ទះរបស់កូនហើយយើងនឹងផ្ទៀងផ្ទាត់ជាមួយគ្នា អកូនកូនយ៉ាងការពីថ្ងៃមិនសមមិញយើងបានរៀនស្រៈចាស្រៈអះហើយអ្នកគ្រូបានឲ្យកូនកូនសរសេរចាឲ្យបានចំនួន5ដងដោយសរសេរម្ដងអានអានម្ដងឥឡូវកូនកូនបើកសៀវភៅរបស់កូនកូនរាប់ចាស្រៈពណ៌ក្រហមដែលអ្នកគ្រូបានសរសេរចាបានធ្វើកំណត់កិច្ចការផ្ទះនេះយើងកូនរាប់មើលតាត្រឹមត្រូវចាដូចអ្នកគ្រូឯងកូនបានសរសេរនៅក្នុងសៀវភៅត្រឹមត្រូវចាដូចអ្នកគ្រូបានបង្ហាញកូនហើយឬនៅ ចាអរគុណកូនបាទត្រឹមត្រូវហើយគឺកូនស្មើបានពិន្ទុ 10 ណាអរគុណកូនកូនឥឡូវកូនដាក់សៀវភៅលើតុកចាកូនត្រៀមអានស្រៈរបស់យើងឡើងវិញយើងបានរៀនកាលពីថ្ងៃម្សិលមិញរួចហើយណាកូនត្រៀមនឹងអស់គ្នាចាប់ផ្ដើមអានចាប់ផ្ដើមចាអរគុណនេះគឺស្រៈស្រៈអះណាចាស្រៈអះដែលយើងបានរៀនរួចហើយ អញ្ចឹងសូមមញ្ញអ្នកគ្រូបានឲ្យកូនធ្វើអ្វីទៀតនៅចាំមិនកូនចាគឺឲ្យកូនកូនរកស្រះនៅផ្ទះចារឿងនៅតាមផ្លូវមានន័យថាកូនរកស្រះនៅក្នុងសិភើផ្សេងៗឬក្នុងកសែតទស្សនាបដីចារឿងក៏អាចនៅផ្លាក់ដែលគេដាក់នៅតាមផ្លូវញ៉ាកូនបានចូលរួមរកស្រះអះហើយកូនចាបានរកទាំងអស់គ្នាពូកែពូកែមែនតើណាកូនរបស់អ្នកគ្រូបន្ទាប់ពីកិច្ចការផ្ទះកូនកូនទាំងអស់គ្នាកូនត្រៀមក្តារឈ្នួន ដើម្បីចាគឺដើម្បីឲ្យកូនសរសេរតាមអានពីអក្សរដែលយើងបានរៀនកាលពីថ្ងៃមុនៗណាហើយលោកកូនលើកសម្ភារៈដែរអ្នកគ្រូបានរៀបរាប់ចាក្តារឈ្នួនឌីសអហ្វឺតកាប់លុបដើម្បីត្រៀមសរសេរចាអក្សរដែលយើងបានរៀនកាលពីថ្ងៃមុន ចាកូនត្រៀមរួចរាល់ហើយឬនៅកូនអរគុណឥឡូវកូនត្រៀមសរសេរចាប់ផ្ដើមស្រៈអំចាម្ដងទៀតស្រៈអំចាអរគុណកូនលើកឡើងចាឥឡូវកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណានេះគឺស្រៈអំត្រឹមត្រូវឯងកូនចាត្រឹមត្រូវពូកែណាកូនរបស់អ្នកគ្រូអញ្ចឹងកូនអានផងមើល អកូនឥឡូវកូនត្រៀមលុបក្តារឈ្នួនកូនត្រៀមសរសេរស្រៈបន្តដែលយើងបានរៀនកាលពីថ្ងៃមុនគឺស្រៈអោ
Chắp đám sơ xế con. Sra áo. Chà sra áo đưa chì bị khảo. Lực lãng. Ở con tiếng tốt chì mùi nẹ cổ. Chà nì cư chì sra áo. Chà con tiếng tốt. Nè cổ bật nè lực đặc hiến. Chà ta con sơ xế ban trăm trơ cổ nì hai rừng nở. Con con lục tránh con tiêm sơ sẽ bẩn tó sra om cha sra om cha sra om đôi chỉ bịa vậy đấy con cha đôi chỉ bịa om sra om lực lớn con giang con tiêm tuột chỉ mùi nhẹ cứ đi cứ sra om Chàng cổ bắt nên lực đặc hiến hai con tìm khuôn sơ xê sẽ đạp bẩn tó. Chàng con lục đặc hiến luôn chánh. Con sơ xê sra al. Sra al. Chàng sra al đưa chì bịa vậy đấy con. Chàng sra al đưa chì bịa smal. Lực lại. Ốc con cũng tìm tuột chì mùi nẹ cổ, chà nì cư sra al, chà. Sra al đôi chì bía, smal. Chà, con tìm khuôn sơ xê sra bằng tỏ tiết. Chà, lục chánh sơ xê sra a, chà, sra a. Lực lãng. Ốc con chạp tìm tật chì mùi nè cổ. Nè cư sra a. Chà sra a đôi chì bịa vậy đấy con. Chà sra a đôi chì bịa sra. Chà là con cổ lệch mực đặc hiến. Nhân dược bàn sổ xế sra chùm nôn bọn màn đấy con. Chà cư chùm nôn pram. Pram sra. Con cổ đặc đá chùm nôn lực tóc con an lăng quýnh. Chà chạp đá ấm. Chà, con lại bán cho rúm, sơ xê tạm an á. Nhân dựng bán, chà, riêng bị thằng ngày mốt cứ con bán sơ xê, hát chè sơ xê. Cúp cúp khní bụ cài mình tên con rồi bán nẹ cử. Chà, bán tỏa bì ca sơ xê tạm an. Nẹ cử nâng nông con tên lên lập bài ná. Nhân cư dưỡng lên lập bài tốt. Tụ tì con chăm cho rúm tụ tì. Ta thằng ngày ní nẹ cử nâng mì nà vấy. Mọc ai con tụ tì. Chà, con đã đại lực tóc hai con chăm mớ. Mọc nẹ cử. Chà, con bài mà mực đặc hiến. Chà, nè, cổ mình bỏ ọc ọc cổng băng xin rập ở con tư tí. Con chăm tư tí mơ, ta nè con bỏ ọc rập bỏ nè cổ. Mình là vậy khá ná. Chà, bắt đám tư tí, chà, bắt đám. Chà, lấy con chăm tiếng tốt. Muối, bí. Bảy, chá cái mẹ cừu miền rục phép nó, rục ở vậy đá con mơ mơ, con khinh rục ở vậy, chà giống rục lấy cứ quật, quật cặp bông thể ấy cứ, chá cứ cho con nó cứ cho, bị lừa chẩn đào máu này cứ cho bị lừa tiếp tam chuẩn chuẩn đào nè, chà cho, con sẽ đập mơ bịa cho miếng sâu cho mà vậy đá con, chá bịa cho cứ miên sâu chó ở con sẽ làm này cùng lần thiệt nhé bịa chó miên sâu chồng ở trải lời con cho luôn mình lời sâu ở chung mùi này cứu ở con mình lời được luôn ấy chá chát chát nè ngay lời con chăm tu ti mình to mới ta nè cứu nâng nguyên là vậy ở con tu ti mình to thiệt nhé chả chắp đám tu ti chắp đám chả rồi rồi hai rồi nữa tiền tuột chỉ mùi nè cổ muối tí bảy cha nè cổ miền rục hiệp tiệt hơi nó rục ở vậy đã con rục ở vậy nó con mơ mơ cha con mơ mơ rục ấy kì con rục chiết nó cứ cứ dằng mấy con mơ mơ trên bị khăn đấy cái hai ấy kẻ
ចាគឺដោះចានេះគឺរុក្ខជាតិដែរទៅនឹងដោះហើយឥឡូវគាត់ចាដោះហើយបានធំណាអញ្ចឹងគឺដំបូងគឺដោះពីក្នុងដីដោះញោមកូនស្ដាប់ពាក្យដោះមើលកូនមានសូរចុងអ្វីដែរចាពាក្យដោះមានសូរចុងអកូនចាំស្ដាប់ណាពាក្យដោះមានសូរចុងអអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនបន្លឺសូរចុងជាមួយអ្នកគ្រូចាប់ដើមអអរគុណកូនកូនបន្លឺដោយខ្លួនឯងចាពូកែពូកែមែនតើណាកូនកូនរបស់អ្នកគ្រូចាអញ្ចឹងយើងលេងល្បែងទូទាយអំបាញ់មិញនេះអ្នកគ្រូឲ្យកូនទូទាយរូបអ្វីខ្លះកូនចាគឺអ្នកគ្រូឲ្យកូនទូទាយរូបចាចោះនឹងដោះអញ្ចឹងការលេងល្បែងទូទាយរបស់អ្នកគ្រូអំបាញ់មិញកូនកូនលឺសូរអីគេកូនចាលឺសូរអស់ណាលឺសូរចង់អស់ឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងមួយទៀតចាដែលមានឈ្មោះថាល្បែងបាទចាស់ឬទេការណែនាំពីការលេងល្បែងនេះកូនកូនស្ដាប់អ្នកគ្រូសិនចាពេលណាដែលអ្នកគ្រូបន្លឺសូរដែលមានសូរចំអស់គឺយើងលើកដៃឡើងលើហើយងក់ចុះក្រោមចាគឺស្មើនឹងយើងងក់ក្បាលយល់ព្រមប្រសិនបើអ្នកគ្រូបន្លឺសូរចំមិនមានសូរចំអស់ទេកូនលើកដៃឡើងលើហើយក្រវីគឺស្មើនឹងយើងក្រវីក្បាលមិនយល់ព្រមណាអ្នកគ្រូសង្ឃឹមទៅលើកូនកូនចាថាកូនកូនប្រកាសជាយល់ពីការលេងល្បែងនេះហើយលើកូនកូនមើលមកអ្នកគ្រូសិនត្រៀមដោះដោះចាំចាំអរគុណកូនឥឡូវកូនក្រំឈើកូនត្រៀមធ្វើចាធ្វើសញ្ញាដល់យើងស្ដាប់សូរណាការលេងល្បែងបាត់ចាស់ជាមួយអ្នកគ្រូចាប់ផ្ដើមសសខខអកូនកូនកូនឥឡូវកូនកូនត្រៀមខ្លួនចាលេងល្បែងដោយខ្លួនឯងដោយកូនស្ដាប់សូរអ្នកគ្រូនិងអ្នកបន្លឺណាកូនបិទភ្នែកទាំងអស់គ្នាចាបិទភ្នែកត្រៀមតតកម្មកម្មចុះចុះសឿសឿដោះដោះអរគុណកូនកូនបើកភ្នែកកូនលើកដៃឡើងអបអរសាទរចាពូកែមែនតើណាកូនកូនរបស់អ្នកគ្រូចាអញ្ចឹងអ្នកគ្រូនាំកូនលេងល្បែងចំនួនប្រមាណកូនអាចនិយាយប្រាប់អ្នកគ្រូឡើងវិញបានទេកូនចាគឺអ្នកគ្រូនាំកូនកូនទៅលេងល្បែងចំនួន2ណោះល្បែងទី1មានឈ្មោះថាអ្វីដែរកូនចាល្បែងទី1មានឈ្មោះថាល្បែងទូទាយចុះល្បែងទី2ចាល្បែងទី2គឺល្បែងបាបចាស់ឬទេអញ្ចឹងការលេងល្បែងរបស់អ្នកគ្រូទាំង2ចាកូនបានឃើញតួអក្សរនៅកូនចានៅទេកូនគ្រាន់តែឮសូតើកូនឮសូអ្វីមែនចាគឺឮសូសូអស់ណាសូចង់អស់ឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅឲ្យស្គាល់រូបរាងនៃសូអស់ចាតើសូអស់មានរូបរាងបែបណាញោមកូនកូនដាក់ដៃលើតុឲ្យកូនបើមកដាក់ខៀនចាកូននឹងបានឃើញរូបរាងសូសូអស់ណាចាកូនចាំមើលទាំងអស់គ្នាតើរូបរាងសូអស់ស្រស់ស្អាតដូចកូនកូនទេចាកូនបែរមកដាក់ខៀនអ្នកគ្រូនឹងបង្ហាញរូបរាងសអចានេះគឺស្រៈអកូនស្ដាប់ឡើងទៀតណាស្រៈអអរគុណកូនកូនឥឡូវកូនកូនចូលរួមអានស្រៈអជាមួយអ្នកគ្រូចាប់ដើមស្រៈអចាអរគុណកូនអានឲ្យខ្លួនឯងចាឆ្លាតឆ្លាតណាកូនកូនរបស់អ្នកគ្រូអញ្ចឹងថ្ងៃនេះអ្នកគ្រូរៀនមេរៀនទី3ស្រៈអ្វីដែរកូនចាថ្ងៃនេះអ្នកគ្រូរៀនមេរៀនទី3គឺស្រៈអចាអញ្ចឹងស្រៈអគឺមានទីតាំងនៅខាងក្រោមនិងខាងស្ដាំតួអក្សរចាប្រអប់នេះគឺយើងសម្រាប់ដាក់អក្សរក៏ហៅថាភ្ជញ្ញភ្ជញ្ញជំនះអញ្ចឹងវាមានទីតាំងនៅខាងក្រោមនិងនៅខាងស្ដាំអរគុណកូនឥឡូវកូនស្ដាប់អ្នកគ្រូអានចំណងជើង
មេរៀនទី3ស្រាក់អអកូនកូនកូនអានជាមួយអ្នកគ្រូមេរៀនទី3ស្រាក់អចាអញ្ចឹងយើងបានឃើញរូបរាងនៃស្រាក់អហើយឥឡូវកូនកូនរកមើលស្រាក់អផ្សេងទៀតដែលក្រៅពីនៅលើក្តារខៀនកូនអាចនៅមើលចាជុំវិញថ្នាក់យើងមើលកូនតើមានស្រាក់អចាទៀតដែរឬទេកូនមើលមើលចាមានស្រាក់អហើយកូនចាមានស្រាក់អណោះអញ្ចឹងពេលទៅផ្ទះវិញកូនក៏អាចរកស្រាក់អនៅក្នុងចាកសែតទស្សនាវដ្តីឬក៏ក្នុងសិភើផ្សេងផ្សេងហើយស្អែកប្រាប់អ្នកគ្រូថាកូនបានរកឃើញស្រាក់អណាចាអញ្ចឹងអ្នកគ្រូក៏មានស្រាក់អមួយទៀតដែរដែលមានភ្ជាប់ជាមួយនឹងរូបភាពកូនចង់ដឹងទេតើស្រាក់អរបស់អ្នកគ្រូមានភ្ជាប់នឹងរូបអ្វីណោះចាអញ្ចឹងកូនចាំមើលទាំងអស់គ្នាចា1 2 3 ten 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 ចានេះគឺស្រអស់របស់អ្នកគ្រូណាគឺនៅពីក្រោយស្រអស់នេះមានរូបអ្វីដែរកូនចាគឺរូបចោះកូនណាចាអញ្ចឹងអ្នកគ្រូបិទនៅលើក្តារខៀនអញ្ចឹងបាននឹងគេឲ្យឈ្មោះថាអ្វីដែរកូនចាបាននេះគឺយើងឲ្យឈ្មោះថាបានអក្សររូបភាពគឺមានចាអក្សរហើយនឹងរូបភាពនៅជាមួយគ្នាណាចាអញ្ចឹងស្រាក់អដូចជាពាកចោះក៏ស្ដាប់ដល់ទៀតណាស្រាក់អដូចជាពាកចោះចាឥឡូវកូនកូនចាំមើលអ្នកគ្រូធ្វើសញ្ញាទៅតាមបានអក្សររូបភាពណាអញ្ចឹងគឺយើងប្រើចង្អុលដៃស្ដាំចាគឺប្រើដៃស្ដាំដោយយកចង្អុលដៃនិងដៃកណ្ដាលចាសំយងចុះទៅក្រោមហើយរលាស់ចាចុះក្រោមចាកូនមើលម្ដងទៀតគឺអ្នកគ្រូក្ដាប់ដៃចាគឺកូនដៃដៃនាងនិងមេដៃគឺក្ដាប់គឺយើងចង្អុលដៃហើយនឹងចាដៃកណ្ដាលគឺយើងសំយងចុះក្រោមហើយរលាស់ចុះចាអញ្ចឹងកូនមើលម្ដងទៀតណាស្រាក់អដូចជាពាកចុះអរគុណកូនកូនឥឡូវកូនក្រោកឈរឡើងដើម្បីត្រៀមធ្វើសញ្ញាទៅតាមបានអក្សររូបភាពរបស់យើងជាមួយអ្នកគ្រូណាត្រៀមលើកដៃស្ដាំកូនដាក់ចង្អុលដៃនិងដៃកណ្ដាលចាសំយងចុះចាប់ផ្ដើមស្រាក់អដូចជាពាកចុះម្ដងទៀតកូនស្រាក់អដូចជាពាកចុះអរគុណកូនកូនឥឡូវកូនកូនចូលរួមធ្វើសញ្ញាដោយខ្លួនឯងចាហើយកូនថាដូចយើងថាជាមួយអ្នកគ្រូមិញណាចាប់ផ្ដើមចាញ៉ាពូកាពូកាមែនតើកូនកូនរបស់អ្នកគ្រូណាចាអញ្ចឹងកូនបានឃើញរូបរាងនៃចាស្រាក់អហើយក៏បានឃើញចាបានអក្សររូបភាពដែរនៅជាមួយនឹងស្រាក់អនោះគឺរូបចោះអញ្ចឹងកូនស្ដាប់ណាពាក្យចោះមានសចំអកូនស្ដាប់ឡើងទៀតពាក្យចោះមានសចំអកូនកូនថាជាមួយអ្នកគ្រូចាប់ផ្ដើមពាក្យចោះមានសចំអចាកូនថាដោយខ្លួនឯងចាអរគុណកូនអញ្ចឹងកូនបានឃើញរូបរាងនៃស្រអតើកូនអត់តន់ចេះសរសេរស្រអឲ្យមិនយ៉ាងណាចាអញ្ចឹងកូនចាំមើលអ្នកគ្រូនឹងសរសេរស្រអមួយទៀតដោយមានអមដោយចលចលនាកូនចាំមើលតើស្រអរបស់យើងមានប៉ុន្មានចលនាចាកូនចាំមើលមកក្តាក់ខេនកូនដាក់ដៃលើតុកហើយកូនចាំឆ្លើយប្រាប់អ្នកគ្រូថាស្រអរបស់យើងមានប៉ុន្មានចលនាណាចាអញ្ចឹងស្រអគឺយើងចលនាទី1កោងផ្កាប់ចានេះគឺចលនាទី1ចាចលនាទី2គឺបន្តត្រង់ពីលើចុះក្រោមចលនាទី2ចលនាទី3ចាខ្សែកោងបិទជិតចលនាទី3ចំណែកចលនាទី4ក៏ខ្សែកោងបិទជិតដែរណាគឺដូចគ្នាចាអញ្ចឹងស្រអស់របស់យើងមានប៉ុន្មានចលនាដែរកូនចាស្រអស់របស់យើងគឺមាន4ចលចលនាណាចាស្រអស់របស់យើងមាន4ចលនាឥឡូវកូនមើលមកអ្នកគ្រូម្ដងទៀតចាចលនាទី1គឺយើងចាគឺយើងកោងចាកោងផ្កាប់ទី2គឺបន្តត្រង់ពីលើចុះក្រោមទី3ខ្សែកោងបិទជិតចាទី4ក៏ខ្សែកោងបិទជិតចាអញ្ចឹងស្រអស់របស់យើងគឺមាន4ចលនាណាឥឡូវកូនកូនលើកចង្អុលដៃស្ដាំ
កូនត្រៀមខ្លួនសរសេរស្រអោះជាមួយអ្នកគ្រូនៅលើខ្ចល់ណាកូនបានមកមកក្តារខេនដោយកូនថាចលនាតាមអ្នកគ្រូណាចាកោងផ្កាប់ចលនាទី1បន្តត្រង់ពីលើចុះក្រោមចលនាទី2ខ្សែកោងបិទជិតចលនាទី3ខ្សែកោងបិទជិតចលនាទី4ស្រាក់អោះអកូនកូនកូនឥឡូវកូនកូនលើកសិភៅសិក្សាគោនិងសិភៅជំនួយចាកូនរកមើលស្រអោះណាសិភៅសិក្សាគោគឺនៅមេរៀនទី3ទំព័រទី3នេះគឺសិភៅសិក្សាគោគឺមេរៀនទី3ទំព័រទី3កូនស្វែងរកស្រអោះណាយើងស្រៈរបស់យើងមានច្រើនអញ្ចឹងកូនរកតែស្រៈអស់ទេកូនណាគឺស្រៈរបស់យើងគឺអ្នកគ្រូនាំកូនរៀនកាលពីថ្ងៃមុនមុនហើយស្នាក់ខ្លះក៏យើងអត់ទាន់បានរៀនតែកូនរកតែស្រៈអស់ដែលយើងកំពុងតែរៀនហើយកូនយកចង្អុលដៃកូនកូនដាក់ឲ្យចំចលនាទី1ណានេះអ្នកគ្រូរកឃើញហើយចាអញ្ចឹងចលនាទី1រហូតដល់ចលនាទី4ចំណែកកូនកូនដែលមានសិភ័យជំនួយកូនបើកសិភ័យរបស់កូនចាអញ្ចឹងនៅទំព័រទី50ដែលមានលេខទំព័រលេខ5និងលេខ0កូនកូនស្វែងរកស្រអោះដែលមានចលនាដែរណាកូនដាក់ចង្អុលដៃដូចនៅក្នុងសិភៅសិក្សាគោលចំណែកអ្នកគ្រូនឹងដាក់ចង្អុលដៃសរសេរនៅលើក្តារខៀនយើងនឹងសរសេរឲ្យបានស្មើគ្នាណាអរគុណកូនឥឡូវកូនដាក់ចង្អុលដៃដូចអ្នកគ្រូហើយចាប់ផ្ដើមរាប់ចាកោបកាប់ចលនាទី1បន្តត្រង់ពីលើចុះក្រោមចលនាទី2ខ្សែកោងបិទជិតចលនាទី3ខ្សែកោងបិទជិតចលនាទី4ស្រាក់អោះអរគុណកូនកូនឥឡូវកូនកូនដាក់សិផានៅលើតកូនកូនលើកដាក់ឈ្មោះដោយសរហ្វឺតតែបលប់ដើម្បីត្រៀមសរសេរស្រាក់អោះណាតើកូនសរសេរស្រាក់អោះគឺมันមានចលនាទេគឺកូនសរសេរដោយអ្នកគ្រូសរសេរលើកដំបូងអកូនកូនចាប់ផ្ដើមសរសេរចាប់ផ្ដើមចារួចរាល់ហើយឬនៅកូនអកូនកូនតែដៃម្ដងពីរដងចាអញ្ចឹងកូនសរសេរហើយកូនលើកឡើងចាពូកែមែនទែនណាកូនកូនរបស់អ្នកគ្រូឥឡូវកូនកូនលុបចាលុបក្តារឈ្នួនរបស់កូនចាហើយត្រៀមណាកូនត្រៀមសរសេរប្រឡងគ្នាដោយចាដោយសរសេរលឿនហើយស្អាតគឺកូនសរសេរឲ្យលឿនជាងកូនសរសេរស្រអស់លើកទី1ណាញឹកកូនសរសេរបាន3ដងដោយសរសេរម្ដងអានម្ដងត្រៀមចាប់ផ្ដើមអ្នកគ្រូរាប់ជូន1 2 3ចាប់ផ្ដើមចាអរគុណកូនកូនលើកឡើងចាកូនអានឡើងវិញមើលកូនចាស្រអស់ណោះពូកែមែនតើណាកូនកូនរបស់អ្នកគ្រូឥឡូវកូនដាក់ក្តារឈ្នួនចុះចាអញ្ចឹងយើងចេះសរសេរស្រអស់គ្រប់គ្នាណាកូនចាចេះហើយបើចេះសរសេរស្រអស់ហើយអ្នកគ្រូនាំកូនសម្រាប់បន្តិចណាចាគឺយើងសម្រាប់ធ្វើអីកូនចាគឺយើងតែងតែលេងល្បែងឬក៏ច្រៀងដើម្បីឲ្យយើងធូរស្បើយពីការសិក្សាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូក៏បានជ្រើសរើសបទចម្រៀងមួយបទដែលមានចំណងជើងថាព្រះអាទិត្យរះហើយចាកូនស្គាល់ព្រះអាទិត្យនៅចាអញ្ចឹងពេលព្រឹកតែងតែព្រះអាទិត្យរះចាអញ្ចឹងគឺរះពីទិសខាងកើតណាអញ្ចឹងពេលព្រះអាទិត្យរះយើងនាំគ្នាហាត់ប្រានកូនចាំមើលអ្នកគ្រូច្រៀងហើយយើងនឹងធ្វើកាយវិការទៀតណាកូនត្រៀមមើលអ្នកគ្រូកូនអាចក្រោកឈរហើយយើងចាំច្រៀងជាមួយអ្នកគ្រូតែម្ដងក៏បានដែរណាអ្នកគ្រូរាប់ជូន1 2 3ព្រះតិនរះហើយនំគ្នាលើកដៃកុកទីកែកើតព្រះតិនរះហើយនំគ្នាលើកដៃយ៉ាប់ពន្លឺថ្ងៃរៀងកាយមាំមួនអើងអើងអើងអើយពត់ខ្លួនទៅមុងពន់ខ្លួនទៅក្រោយកុកគីកែកើតពត់ខ្លួនទៅមុងពន់ខ្លួនទៅក្រោយខ្យល់បក់មកហើយនាំគ្នារេរាំអើងអើងអើងអើយហាត់ប្រានរាល់ព្រឹងរៀងកាយមាំល្អហ
hát pran rò prang riêng cài mòm lò sốc a phép bò bò prạch nhá plư thla ơn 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 ơ